ភាពអត់ធ្មត់របស់អ៊ុយក្រែននៅតែបន្តបើទោះបីជាមានការវាយប្រហារយ៉ាងរាលដាលនាពេលថ្មីៗនេះពីសំណាក់ប្រទេសរុស្ស៊ីក៏ដោយកាលពីសប្តាហ៍មុនវិមានក្រឹមឡាំងបានចាប់ផ្ដើមវាយឆ្មក់តាមដែនអាកាសនិងព្យាយាមបាញ់កំជ្រួចដ៏ធំបំផុតរបស់ខ្លួនប៉ុន្តែមិនទាន់គ្របដណ្ដប់លើហេដ្ឋារចនាសម្ព័ន្ធទាំងស្រុងរបស់ប្រទេសអ៊ុយក្រែននៅឡើយទេនៅក្រុងគៀវការវាយប្រហារបានបន្សល់នូវរដូវធំធំនៅក្នុងបរិវេណសួនកុមារដ៏មានប្រជាប្រិយភាពហើយវាបានហែកផ្លូវប្រសពកណ្ដាលក្រុងផងដែរក្រុមការងារបោសសម្អាតទីក្រុងបានធ្វើការជួសជុលកន្លែងដែលរងការខូចខាតដែលបណ្ដាលមកពីការធ្វើកោតកម្មកាលពីថ្ងៃអាទិត្យកន្លងទៅនេះមានការធ្វើចរាចរថ្មីរបស់ប្រជាពលរដ្ឋអ៊ុយក្រែនតាមផ្លូវក្រាលកៅស៊ូហើយជីវិតក្នុងរដ្ឋធានីអ៊ុយក្រែនហាក់កំពុងវិលមករកសភាពធម្មតាវិញនៅទីក្រុងគៀវទៀតសោតដើម្បីធ្វើការឆ្លើយតបជាមួយនឹងរលកថ្មីនៃការវាយប្រហាររបស់រុស្ស៊ីគឺប្រជាពលរដ្ឋអ៊ុយក្រែនបានវិលត្រឡប់ទៅធ្វើការវិញឬបញ្ចេញសកម្មភាពដើរលេងក្រោមពន្លឺព្រះអាទិត្យនារដូវស្លឹកឈើជ្រុះដ៏កក់ក្ដៅនិងរីករាយជាមួយនឹងពន្លឺថ្ងៃនៅតាមឧទ្យានរបស់ពួកគេលោក Chris Yok អាយុ38ឆ្នាំជាអ្នករស់នៅទីក្រុងគៀវបាននិយាយថាគាត់ជឿជាក់ថាមនុស្សទាំងអស់បានរៀនរស់នៅជាមួយនឹងស្ថានភាពបែបនេះរួចហើយពីព្រោះវាជាអ្វីដែលពួកយើងអាចធ្វើវាបានក្រៅពីការប្រយុទ្ធតបតលោកបានបន្ថែមថាខ្ញុំគិតទៀតថាពេលនេះពលរដ្ឋគ្រាន់តែបន្តរស់នៅនិងធ្វើដំណើរបែបធម្មតាតាមដែលពួកគេអាចធ្វើទៅបានគឺគ្រប់គ្រាន់ហើយហើយខ្ញុំគិតទៀតថាអ៊ុយក្រែននឹងឈ្នះសង្គ្រាមនេះមិនថាសង្គ្រាមនោះត្រូវអូសបន្លាយរយៈពេលយូរប៉ុណ្ណាក៏ដោយក៏វាគ្មានបញ្ហាទីដែរសម្រាប់ពួកយើងយ៉ាងច្រើនពួកយើងអាចពលីជីវិតនៅក្នុងទឹកដីរបស់ពួកយើងតែប៉ុណ្ណោះ